បាទចាតបតែមកខាងណាដែរបាទមកពីទួលស្លែងមកមកពីទួលស្លែងហើយសប្តាហ៍នេះតបមានអាយុប្រហែលឆ្នាំអីអាយុ43 43ឆ្នាំហើយចាហើយមកប្រាប់ប្រាប់ទៅនៅក្រុមហ៊ុនសិលជាតិមានរយៈពេលប្រហែលខែប្រហែលឆ្នាំអីបាទខ្ញុំមកតាំងពីថ្ងៃទី3ខែ3ឆ្នាំ2014ចាថ្ងៃទី3ខែ3 2014បាទចាហើយតបតបធ្វើយ៉ាងខ្លាំងបានជាលោកប៉ាស្គាល់មកឆាប់មកទៅសិលជាតិទៅបាទមានគេអ្នកជិតខាងគេណែនាំប្រាប់យើងឲ្យយើងមិនដឹងចាគេណែនាំថាមិនបានថាមកឈឺចង្កាមួយពាក្យអីណាឲ្យមកមកឆាប់មកសេរីចែងខាងពេទ្យចិត្តទៅចាដើម្បីព្យាបាលប្រយោគមកឆាប់មកសេរីចែងសិនសេរីចែងនេះមានប្រសិទ្ធភាពល្អណាចាហើយក៏យើងមកតតាមនោះក៏បានធូរស្រាលអាដូចជាវាឈឺចង្កាចារួយកងឈឺសន្លាក់ដៃជើងអីណាវាបានធូរស្រាលជាមុនណាចាអញ្ចឹងបាទណាប៉ាស្កតនេះចាំរយៈអ្នកខាងប៉ាជាអ្នកប្រាប់ចាប៉ាគាត់លើកថាប៉ាគាត់ជិះមកប៉ាចាអញ្ចឹងមុនមកប្រាប់ថាមិនសិនជិះមកសិលជ័យថាប៉ាមានជំងឺខ្លាំងណាស់ប៉ាខ្ញុំមានជំងឺរួយកងរួយកងឈឺកង្វះហើយនឹងឈឺចង្កាឈឺចង្កាអស់នៅប៉ាបាយតែបាយនឹងទេហើយឈឺប្រហែលឆ្នាំអីប៉ាទៅ3មុខណាវាឈឺពេលយកនេះថាវាឈឺប្រហែល6ឆ្នាំហើយមិនដឹងបើតែឈឺតិចនឹងច្រើនចាបន្តពេលយកឆ្នាំបានអស់ទៅដល់ពេលអស់ឆ្នាំទៅវារើឡើងទៀតដល់ចាបាទវាមកវាឆាក់មិនដល់ទេចែកហ្នឹងទៅយើងអត់បានតិចណាស់មកទេអូមកប្រាប់ថាមិនសិននៅក្រុមហ៊ុនទេចែកគឺលេងបាក់ទេតាប់លេងហីចុះបាក់ទេណាលោកការគឺសល់លុយឯងកុំថាលេងច្បាប់ទៅលើឆ្នាំមែនទេបាទចាចឹងពីមុនមកគាត់ទាំងអាយទៅលើឆ្នាំហ្នឹងអត់ប្រមាណដែរបាទពេញខ្ញុំតិចម្ដងទេអស់$30ចាតែយកប្រហែលឆ្នាំហីវាលេខខាតលេខខាតវាមិនមែនថាក្នុងតែ30ខែ30ថ្ងៃខាងមុខយើងហូបរហូតទេណាចាខាងខាងដែរចាចាំបងណាអរប្រាប់ថាមិនទៅក្រុមហ៊ុនទេគឺបានកាត់បន្ថយមួយថ្ងៃគឺ$20ហើយមែនទេបាទចាបានថាសល់លុយបាន$20ហើយចាឲ្យមកប្រាប់ថាមិនសិនចារយៈពេលប្រហែលថ្ងៃប្រហែលថ្ងៃបាទតាចាប់ដាក់គូសតាមពីជំនួយកំពីខែ3មកលោកហូតដល់ដល់ខែខែខែតុលាហើយបើយើងគិតពុកពលខែណាចាខែពុកពលខែក៏តែមកយកពេលប្រហែលខែក៏ចាប់ដាក់ធូរពីជំងឺខ្លួនបាទពុកពលខែក៏សូមពីនេះវាបានធូរស្រាលជាងធំឆ្នាំចាហើយឆ្នាំវាមិនល្អទេវាមិនថាសូមវាលើកជាកម្រិតមួយពីរគេដែលយើងហូបទៅវាប៉ះពាល់លាភារបស់មនុស្សថាមនុស្សផ្សេងទៅជាងហើយយើងបានសម្រាប់ហូបឆ្នាំវាសុខចិត្តហើយតែវាប៉ះពាល់សុខភាពចា៎ fit ជាតែនៅវាអបាយអបាយវាជាចំណេញថាលុយហើយចំណេញថាពីសុខភាពចា៎កើតពីច្រើនចា៎ហើយយើងញ៉ាំចា៎ប៉ាមកទាំងអស់នេះចា៎ប៉ាមកមានបានស្គាល់ទៅប៉ាគាត់និយាយអត់ប៉ាណាដាក់គឺគាត់ណាពីមុនមកគឺគាត់ចំណាយទៅតែដល់ឆ្នាំចាលេខឆ្នាំស្រាប់ពេលឯកតគាត់ដល់សុខភាពប្រការកម្មការពេលដែលបានប្រើប្រាស់ម៉ាស៊ីនជាបាសរិជ្ជគឺលោកបាបានកាត់បន្ថយការកាត់បន្ថយគឺជុំតិចឆ្នាំសល់លុយដែលថាអាចតិចឆ្នាំសល់លុយចាបន្តមកគឺថាវាអត់មានប៉ះពាល់ដល់សុខភាពយើងទៀតមែនទេបាទចាជុំប៉ះកថាការចំណាយលើទៅលើឆ្នាំហើយនឹងការមកសល់របស់ប្រើប្រាស់ម៉ាស៊ីនតាមមួយឆ្នាំចំណាយលោកបាជឿថាមកហើយយើងមកឆានដល់សេរីចែកមកលើក្រែងហ្នឹងតែ
ជាតិចំណេះឆៃណាបាទចំណេះកង់ទៅលេងអត់អត់អត់លុយទីឆ្នាំចំណាយ$40ចឹងហើយយើងបដិបត្តិហ្នឹងទៅវាសម្រួលសម្រួលដូចជាពេលយើងជីកកែអីប្រព័ន្ធផ្សាយផ្សាទីដែលយើងវាឈឺរួមក៏វាស្ពត់អីហ្នឹងហើយនឹងម៉ាស៊ីនវាធ្វើការឲ្យដើម្បីដំណើរការចំណោះឈាមហើយយើងដើរបានល្អបាទហើយសូមបែរតែឆ្នាំលើឈាមបែរជុំហូបដែរចា៎វាមុនលើឈាមឡើងដល់បាយដែរណាមិនមែនមិនឡើងច្រើនទេចា៎ហូបឆ្នាំការពីបាទឥឡូវនេះគឺណាមានជំងឺណាខ្វះពេទ្យឆ្នាំហូបជំងឺពេទ្យមកហូបដែរណាប្រវេទពេទ្យឆ្នាំហើយចាចុះផ្សេងពីនឹងទេដូចជាមឺដូចជាណាប្រវេទណាជាឈឺស្លាក់ដៃជើងជាហូបឆ្នាំស្លាក់ដៃជើងហ្នឹងចាហើយជាកែអីគេជាងក៏ជុកផងដែរចាបាទចាជុកលេងឆ្នាំកាពះផងគឺសាឡាក់ដៃជើងក៏ជុកលេងដែរបាទចាចាំលើឈាមលើឈាមហ្នឹងលើឈាមឥឡូវខាក់ជុកប្រាក់ថាលើឈាមហ្នឹងគឺខាក់ថោខាក់ជាប្រខែដែរបាទហើយមានធ្វើកម្មការឡើងវិញអបាខាក់ដែរថាអឺធ្វើឈាមតបឡើងទៅ13អីហ្នឹងខ្ញុំលើជែកបើទៅ11ឡាក់អីហ្នឹងខ្ញុំអត់លើទេចាបាទចាហើយចំពោះខ្លួនលោកប៉ាវិញលោកប៉ាគាត់ថាចាប់ការប្រាប់ប្រាប់ប្រសិនជាបាក់សិលជាប្រហូតដល់លើទីចាតាមខ្ញុំថាលោកប៉ាគាត់ធូរបានប្រមាណ100%ហីបាទបាទនិយាយគេថាតាំងពីពេលកែចាក់ដៃជើងវាធូរបានជាប្រហែល60%ដែរ60%ហើយបាទចាចំពោះខ្លួនលោកប៉ាគាត់ទោះជាធូរបាន60%យល់លោកប៉ាគាត់ថាតើល្អប្រសើរជាងខ្លួនលោកប៉ាអីបាទល្អប្រសើរអត់វាល្អប្រសើរណាស់បានជាងហើយវាព្រោះថាវាជួយឲ្យយើងមានកម្លាំងមានស្មារតីមានបញ្ញាឡើងវិញណាដល់ពេលយើងមានរូបជំនាញច្រើនវាធ្វើឲ្យយើងនឹងរៀននេះថាវាបាត់បង់ស្មារតីបញ្ញាពេលដែលយើងសុខភាពល្អនឹងយើងគិតអីក៏ឃើញគិតអីក៏ធ្វើបានណាសុខភាពវាសំខាន់ណាស់រឿងលុយនឹងកើតក្រោយទេពេលដែលយើងមានសុខភាពគឺយើងមានអ្វីអ្វីទាំងអស់អូចាចូលទេត្រង់ត្រូវអស់លោកប៉ាណាត្រង់ត្រូវអស់ចាត្រង់ត្រូវជួយកែដៃជួយគាត់ខ្លាំងខ្លាំងគាត់ណាស់ចាគាត់បាននិយាយថាមានសុខភាពល្អអ្វីអ្វីក៏មានតាមក្រោយដែរដល់លោកប៉ាអស់ពាក្យនេះគឺល្អមែនតើចាបើយើងអត់មានសុខភាពល្អទេអ្វីអ្វីក៏បាត់បង់តាមនឹងដែរចាមែនទេលោកប៉ាចាអញ្ចឹងមុននឹងបានធូរពីជំងឺចាលោកប៉ាធ្លាប់បានទទួលរងនឹងការមានប្រតិកម្មឯខ្លះអត់លោកប៉ាមានប្រតិកម្មដូចជាយើងមកមិនដូរនឹងប្រហែលជាລັກຖ້າຍມາເຖີຍຄລີໂຄໄຄໂຄຍິຈິດຕຸກອັນເລີຕຶກລາວປາມາເຖີຍວ່າຍິຊີເຊີຊີເຊີອະຫົບບາຍລຽງມັນຊ່າຍເດກທີ່ຢູ່ໄວ້ນະວີລຽງໄດ້ຖ້າອ້ອຍຍິງຂຍັກຂຍັກວີກະດາວຈ້າບາກະດາວເອີຍອະໄວອະໄວກ້ອຍໄປນັ້ນຕົມຸກທີ່ຕາຕົມຸກອາຫານທີ່ມາຕຶກທີ່ຕຶກອະໄວອະໄວວີໄດ້ປອກອັນໃດລະເດີ້ຈ້າຈ້າចាសរសារលោកប៉ាឲ្យថាធូរបានច្រើនរសារបានប្រើប្រាស់ប្រសិទ្ធិបាសិលិជាឆ្នាំនេះកំដាច់អស់ទៀតចាសអញ្ចឹងប៉ាមានពាក្យពេចអីដាក់ផ្សាយទៅប៉ាមកក្រោយក្រោយចាសឲ្យគាត់បានដឹងបានឮបានស្ដាប់ផងលោកប៉ាបាទអញ្ចឹងជំនាញរបស់គ្នានឹងយើងជាគ្រូសាសិលិជាបាទមានគ្រូពូចាគ្រូសិលិជាជាដើម្បីបដែតាមគោលចៅជាមួយអ្នកគ្រូផងរបស់ជាមួយនឹងឲ្យបានមកមជ្ឈមណ្ឌលជាតែបើបានញឹកញាប់ក៏តាមបានទៀតតដើម្បីឲ្យជំងឺយើងនេះវាបានល្អប្រសើរចាចាហើយចំពោះខ្លួនលោកប៉ាក៏គាត់ថាបើសិនជាបានសេរីជាតិហើយដែរលោកប៉ាចំពោះខ្ញុំខ្លួនខ្ញុំបន្តថាបើសិនជាសេរី
វាមានប្រសិទ្ធភាពណាស់វាដូចជាអេសៃចាហើយគាត់ថាដូចជាអេសៃទៅបានគាត់ថាទិសអេសៃចែងគាត់ជំរាបគឺថាជារហស្សនាមថាសេរចែងជាអេសៃចាចាអរគុណច្រើនណាស់លោកប៉ាចាអញ្ចឹងជូនពរលោកប៉ាជាធានាប្រវត្តិធានា